បាទសួស្ដីគុំលោកអ្នកមកកាន់ការផ្សាយព័ត៌មានសេដ្ឋកិច្ចនៅពេលយប់នេះពីប៉ុស្តិ៍ព័ត៌មានBTV ផ្ដើមព័ត៌មានសេដ្ឋកិច្ចជាតិដំបូងបាទគឺថានៅឆ្នាំ2026នេះដែរកម្ពុជាបានប្រារព្ធនៅកម្មវិធីមួយបាទគឺទិវាសប្ដាសហគ្រិនភាពសកលសម្រាប់កម្ពុជានៅឆ្នាំនេះគឺក្រោមប្រធានបទមួយបាទគឺធុរកិច្ចនៅក្នុងរបបថ្មីនៃសេដ្ឋកិច្ច លោកអញ្ញាសុកពិសិដ្ឋប្រធានអង្គការបណ្ដាញសហគ្រិនភាពសកលកម្ពុជានិងជាអ្នកនយោបាយប្រតិបត្តិរបស់ក្រុមហ៊ុន GG Group Cambodia ក្រោយបញ្ចប់ទិវាសប្ដាសហគ្រិនភាពសកលកម្ពុជានៅរាជធានីភ្នំពេញវិច្ឆិកានេះបានលើកឡើងប្រាប់បណ្ដាអ្នកសារព័ត៌មានថាទិវានេះត្រូវបានរៀបចំជារៀងរាល់ឆ្នាំដោយសមាគមក្រោមប្រធានបទខុសៗគ្នាចាប់តាំងពីឆ្នាំ2013ក្នុងគោលបំណងលើកទឹកចិត្តផ្ដល់ចំណេះដឹងដល់យុវជនអ្នកមានបំណងបង្កើតអាជ
បញ្ជ្រាប digital platform បន្ថែមទៀតធ្វើម៉េចឲ្យគាត់អាចប្រើប្រាស់ Facebook ជា marketplace គាត់អាចប្រើប្រាស់ platform មួយចំនួនជា marketplace ដើម្បីគាត់អាចធ្វើម៉េចដោះស្រាយនៅក្នុងយន្តការនេះបានអញ្ចឹងជាមូលដ្ឋានគ្រឹះ digital ខ្ញុំជឿថាភាគច្រើនគឺយើងមានតែជាការ adapt digital ជារួមគឺវាមាន level ក្នុងការ adapt មានកម្រិតក្នុងការទទួលយកដោយសារ digital មួយចំនួនវាត្រូវការចំណាយលុយច្រើនដែរអញ្ចឹងខ្ញុំគិតថាជាចំណេះដឹងមិនប្រហែលតែពេលខ្លះគឺ scale នៃអាជីវកម្មរបស់យើងដែរអញ្ចឹងហើយបានយើងតែងនិយាយថាធ្វើម៉េចឲ្យយើងអាចធ្វើការរួមគ្នាអញ្ចឹងហើយបានយើងជជែកវេទិកាថ្ងៃនេះគឺនិយាយពីថ្នាលបច្ចេកវិទ្យាថ្នាលបច្ចេកវិទ្យាគឺដូចផ្សារមួយអញ្ចឹងយើងសង់ហើយគឺយើងចូលទៅលក់ទាំងអស់គ្នាវាជាជាងយើងសង់ផ្សារអ្នកមួយលក់ម្នាក់មួយអញ្ចឹងណាលោកញ៉ាំបានបន្ថែមថាទិវានេះពិតជាបានឆ្លើយតបដល់អ្នកបង្កើតគំនិតថ្មីនិងអ្នកដែលបានចែករំលែកបទពិសោធន៍ដល់អ្នកជំនាន់ក្រោយបានយកមកអនុវត្តលើមុខរបរនៅលើកម្ពុជាសមត្ថភាពរបស់ខ្លួនផងដែរជាពិសេសទទួលយកនៅយុទ្ធសាស្ត្រជំនាញនិងបច្ចេកវិទ្យាថ្មីៗដើម្បីតាក់ទាញផលប្រយោជន៍បានច្រើនគណៈដែលកម្ពុជាកំពុងវិវត្តឈានទៅរកសេដ្ឋកិច្ច Digital និងធ្វើពាណិជ្ជកម្មអេឡិចត្រូនិកស្របពេលជាមួយគ្នានេះអាយដាមបណ្ឌិតកានច័ន្ទមេតារដ្ឋលេខាធិការក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បានជំរុញដល់យុវជននិងសហគ្រិនភាពទាំងអស់ត្រូវតែមានសមត្ថភាពខ្ពស់ក្នុងការចាប់យកបច្ចេកវិទ្យាមកប្រើប្រាស់ក្នុងអាជីវកម្មរបស់ខ្លួនបន្ថែមទៀតជាពិសេសក្រោមការដឹកនាំដ៏ឆ្នើមរបស់សម្តេចនាយកដើម្បីជួយជំរុញដល់ការអភិវឌ្ឍប្រទេសជាតិឱ្យមានការឈានឡើងជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងជាប្រទេសដែលមានចំណូលខ្ពស់នៅឆ្នាំ2050សូមបញ្ជាក់ផងដែរថាទិវាសប្តាហ៍សក្តានុពលសកលត្រូវបានរៀបចំជារៀងរាល់ឆ្នាំនៅសប្តាហ៍ទី3ប្រចាំខែវិច្ឆិកានៅក្នុងប្រទេសជាង170ដើម្បីអបអរសាទរនូវភាពជោគជ័យនិងឥទ្ធិពលនៃសក្តានុពលក្នុងកិច្ចប្រឹងប្រែងដើម្បីជួយបំបែកឧបសគ្គខាងវប្បធម៌និងពង្រីកចំនួនមនុស្សដែលពិចារណានិងព្យាយាមដើម្បីក្លាយទៅជាសក្តានុពលនៅក្នុងឆាកជីវិតរបស់ពួកគេធ្វើឲ្យសេដ្ឋកិច្ចមានការរីកចម្រើនធ្វើឲ្យមនុស្សមានការគិតគូរនិងពង្រឹងសុខុមាលភាពរបស់ប្រជាជនក្នុងប្រទេសនីមួយៗ